ជាប្រវត្តិបានលើកឡើងថាសត្វព្រៃគ្រប់ប្រភេទត្រូវបានគេដាក់លក់យ៉ាងអនាធិបតេយ្យនៅឯអំពែភ្នំបើទោះបីជាមានការហាមប្រាមតឹងរឹងចំពោះការប្រមាញ់សត្វព្រៃក្នុងគោលដៅការពារសត្វព្រៃក្តីក៏គេនៅតែកត់សម្គាល់ឃើញថាសាច់សត្វព្រៃត្រូវបានគេដាក់លក់យ៉ាងចំហនៅរមណីយដ្ឋានអំពែភ្នំដែលមានទីតាំងស្ថិតក្នុងសង្កាត់រកាធំក្រុងច្បារមនខេត្តកំពង់ស្ពឺក្រុមប្រជាប្រដ្ឋក៏ដូចជាភ្ញៀវទេសចរបានឲ្យដឹងថាគេអាចបញ្ជាទិញសត្វព្រៃបានស្ទើរគ្រប់ប្រភេទតាមតូបលក់ដូរនៅរមណីយដ្ឋានកំសាន្តអំពែភ្នំដែលវាគឺជាសញ្ញាដ៏មហន្តរាយនៃសត្វព្រៃកម្ពុជាខណៈដែលគេមិនដែលឃើញក្រុមមន្ត្រីពាក់ព័ន្ធចោះចាត់វិធានការឡើយក្រៅតែពីការទៅប្រមូលលុយពីអ្នកលក់ទាំងនោះក្រៅពីនេះវាក៏ត្រូវបានគរិការឲ្យដឹងផងដែរថាម្ហូបអាហារលក់នៅទីនោះមានតម្លៃខ្ពស់ស្ទើរកប់ពពកដែលវាបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់អ្នកទេសចរតើតោងទៅនឹងបញ្ហានេះលោកមីសុភាពប្រធានគ្រប់គ្រងមណ្ឌលកំសាន្តអំពែភ្នំបានប្រាប់ថាលោកមិនបានដឹងថាក្រុមអាជីវករនៅក្នុងមណ្ឌលអំពែភ្នំលក់ដូរថ្លៃហួសហេតុដូចនេះទេលោកថាចំណែករឿងអាជីវករមានសាច់សត្វព្រៃលក់គ្រប់ប្រភេទនោះក៏លោកមិនដឹងដែរយ៉ាងណាក៏ដោយលោកមីសុភាពបញ្ជាក់ថាលោកនឹងចោះទៅត្រួតពិនិត្យហើយបើរកឃើញថាមានដូចនេះមែនលោកនឹងចោះចាត់វិធានការភ្លាមៗ